ឈ្នះប្រឡាក់តែប៉ុណ្្នឹងហ៎បងគ្រាន់តែថាបងអូនឲ្យបងលោតលូទៅមកវាកក់ក្ដៅអារម្មណ៍យីនេះអញ្ចឹងបងអត់បានអឺចេះមើល Facebook ទេបងស្គាល់តាមអឺ YouTube យើងខ្ញុំផុស YouTube របស់បងមើលទៅនេះបងនេះគីឡូ22កន្លះតែបង chat ទៅសម្រក់វាទៅវាយបានល្អភាពរមយីហ្នឹងបងណាបាទខ្ញុំថាឲ្យបងអាខ្ញុំថែឲ្យនោះប៉ុន្តែដោយសារវាអត់ទាន់ឈ្នះបាទយើងថែជុលគូណាត់គេថ្ងៃស្អែកហ្នឹងថ្ងៃកាន់ក្បាលទឹកហ្នឹងតែបងយកអាឈ្នះឲ្យទៅវាកក់ក្ដៅដែរបងណាយកឈ្នះឲ្យទៅវាកក់ក្ដៅយ៉ាងណាក៏វាបានឈ្នះឲ្យដែរមន់បងសុំមើលតការនេះបងបងហើយមិនបាច់ចឹងបងខ្ញុំនឹងផុស YouTube ឲ្យបាយមើលបងណានេះបងប្រុសនៅខាងផ្សារតាំងកសាំងបាទមកលេងប្រពន្ធតាំងកសាំងគាត់នៅខាងពោធិ៍សាត់ទេបាទអញ្ចឹងថ្ងៃហ្នឹងយើងចេញឲ្យអាឆេះដែលខ្ញុំឡាយមកវាមិញយកហើយបាទអញ្ចឹងគេយកហើយខ្ញុំថាដាក់អាឆេះនឹងឲ្យបងប៉ុន្តែវាអត់តន់ឈ្នះបាទនេះវាឈ្នះហើយវាមានវីដេអូវាយគេរត់បាទឲ្យឈ្នះមន់ល្អទៀតបាទអញ្ចឹងខ្ញុំឲ្យវាយលោតលូងដោយសារខ្ញុំលើកមុនហ្នឹងវានៅរៀងជាយទុនជាយទុនដោយសារយើងអត់បានវាយខ្យល់បាទលោតលូទៀងទាត់យើងយកទៅជុលបណ្ដោយបាទនេះឲ្យវាយលោតលូអញ្ចឹងទៅវាណែនបាទស្អាតដល់បងចេញទៅOK ហេងហេង។